គេយូរមែនណាប្រហែលជាដេកលក់លេបថ្នាំខុសអាថ្ងៃទៅជាយប់ទេអូយមិនក៏មិនចេះអាណិតដល់អ្នកដឹកនាំតួសោះអញ្ចឹងណោះតួយតួនេះអាំងតែឲ្យថ្លៃឈ្នួលហើយឬក៏យ៉ាងម៉េចទេណាអើយយ៉ាងម៉េចហើយបងប៉ោងអ្នកយើងមូលិកានោះនេះខ្ញុំចាំយូរហើយណាអូគឺខ្ញុំខលទៅវិញប៉ុន្តែអត់លើកលោកប្រធានហេតុអីក៏យឺតយ៉ាវគ្រប់ពេលបែបនេះខ្ញុំមិនដឹងខ្ញុំគិតថាពួកយើងគួរតែនិយាយពីបញ្ហានេះពីព្រោះខ្ញុំអត់ចេះធ្វើការបែបនេះទេលោកប្រធានតបអារម្មណ៍សិនទៅណាបន្តិចទៀតប្រហែលជាគេមកដល់ហើយនេះបើសិនជាអ្នកនាងមូលីកាគ្រប់ពេលដូចមុនប្រហែលជាប្រសើរហើយអឺចាំមើលខ្ញុំព្យាយាមខលទៅគាត់ម្ដងទៀតណាលោកប្រធានអូខេបញ្ញាប្រតិកតងទៅគាត់ទៅណាខ្ញុំចាំនៅក្រៅអូយពួកសក់ខ្ញុំវាអញ្ចឹងណាឈប់មកណាលោកកូនច្រើនណាស់សុំទោសដែលរំខានសម្រាប់តានាងគឺខ្ញុំរីករាយចំណេញអញ្ចឹងខ្ញុំទៅសិនហើយបាទផ្លេចទៅតបានតែក៏គ្មានភាពទួខុសតែសោះអញ្ចឹងគេមកចាំនេះតែម្នាក់គត់ក្រុមការងារបរៀបចំតាំងឲ្យព្រឹកគាត់តែមកថតសោះហេតុអីក៏ធ្វើឲ្យបាក់គេអញ្ចឹងអូថតទៅលោកពិសិដ្ឋអាឡូអាឡូលោកវិសុទ្ធអូរីតូអឺលោកវិសុទ្ធនៅជាមួយនាងមូនីកាពេលនេះពួកខ្ញុំខលទៅនាងតាក់ទងឲ្យបានសោះអត់ទេពេលនេះខ្ញុំកំពុងតបឡានតាមផ្លូវដើម្បីទៅជួបភ្ញៀវនិយាយអញ្ចឹងមូនីកាមិនទាន់ទៅដល់កន្លែងថតទេនាងមកតៃថតមិនចេះតិចសិនហើយហើយចាំទៅនាងមូនីកាតែម្នាក់គាត់ពេលនេះចាំមិនចេះតិចមកហើយហើយលោកមិនខលទៅនាងហើយណាអូនចេះចុះបើខលទៅនាងមិនចូលទេសាក់ខលទៅអ្នកចាត់ចែងការងាររបស់នាងមើលគេលុចចូលក្រុមការងារក៏ខលទៅខ្ញុំក៏ខលទៅដែរតែនៅតាក់ទងម្បានទៀតហើយអ្នកចាត់ការផ្ទាល់ខ្លួនរបស់នាងក៏ខលមិនចូលទៀតពេលនេះមិនអីទេអញ្ចឹងលោកបន្តទូរស័ព្ទទៅនាងទៅណាក្រៃលោកនាងលើកបន្តិចទៀតចាំជួបគ្នាម៉ូនីកាហើយនេះតើអូនគិតអីម៉េចបានចូលចិត្តធ្វើខ្លួនឲ្យអ្នកដទៃក្តៅក្រហាយម្ល៉េះគេយកអត់មានចេះឆាយចេះអីទេរកតួរកអីអានភ្លេចចេះផ្ញើឲ្យគេត្រូវមកគេទីដល់ថ្ងៃឆាយហើយចាយឲ្យតែប្រកបតែពីផ្ញើរកឲ្យទួត្រូវហ្នឹងខ្ញុំមកដល់ហើយចាយតាំងពីសុំទោះដល់មកយឺតអូម៉ៃនីកាទៅមកបងនិយាយមកឲ្យអូនហៃណាកុំបញ្ញាពេកអូននីកានេះនៅពីមីស៊ីនទៀតបណ្ដោះ
ចៅចូលចូលក៏អញ្ចឹងដែរមិនដឹងជាប្រញាប់ទៅណាទេញ័រញ័រឲ្យអូននិកាគេស្គាល់បារម្ភសិនបានទេណែយើងត្រូវតែប្រញាប់ចឹងហើយនេះបើយើងធ្វើខ្លួនចាំមុននោះមិនល្អទេហ៎គិតតែនាងទៅឆៃស្គីតយោផ្ញើរកទូផ្ញើអីទៅចិត្តដឹងរឿងយើងខ្លាំងណាស់កុំជ្រោះគ្នាអីចៃតាពីគឺជាកំហុសរបស់ញ៉ាំពីកាមិនក៏ថ្ងៃនេះមកអូនអីក៏ភ្លឺចំណែកម៉េចណែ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 មានលម្អរអព្រើមហ៎ថ្ងៃរំចែកផងមើលចង់ស្អាតប្អូនឯងនេះមិនអោយភ្លឺយ៉ាងម៉េចនេះចំណាំងផ្លាតតាំងពីមុខចៃចូលចូលឯងហ្នឹងឯងលៀបម្សៅកំរាស់បីទឹកលៀបមុខខោះជើងអ្នកលេងហីទៀតណែនេះថូមីឯងក៏មិនថាឲ្យយើងនេះឯងនេះមិនចង់អាគំនិតគេស្អាតជាងតិចទុញម្បាននេះចំណែកឈ្នះនេះគេនឹងទួឈ្នះនេះស្អាតស្អាតស្លាប់ហើយស្អាតឡើងដូចខ្មោចឆៅអញ្ចឹងនាងថូមីនេះឯងថាខ្ញុំយ៉ាងនេះទេមិនបែកបត់លើណាស្មាតតែខ្ញុំខ្លាចហ៎បើមិនចង់ខូចមុខដោយសាររន្ទះដៃរបស់ខ្ញុំទេក៏ចូលមកនាងថូមីចា៎របស់ឈ្នះនោះឯងចឹងតែបាត់ទៅជួបហើយមិនលឺមួយថ្ងៃមួយរបស់ឈ្នះវាច្រើនជាងគេទៀតណែអ្នកទី2ឲ្យដឹងថាខ្លួនឯងនេះគឺជាមនុស្សស្រីផងមែនចឹងទេហានីនេះនាងថូមីស្អីគេនេះវាមិនរងរឿងគេមុនណាហានីក៏ដឹងថាគេនេះជាមនុស្សស្លូតសុភាពមិនចេះរងរឿងណាគេទីណាគឺចង់ក្អួតសិតតាហានីនេះមកបងតនីលេបចែកចូលឯងចូលទេតតែស្រីស្អាតសិចស៊ីលេឌីដូចជាខ្ញុំនេះបានបងតនីលេបខ្ញុំចូលបានតែបានហើយដល់ពីគឺខ្ញុំមកបានដល់ពីថាអ្នកនាំរឿងក៏ដូចស៊ីនហោស៊ីនការមុននេះការរៀបចំការអើហ្នឹងចារួចរាល់ឬបងអញ្ចឹងខ្ញុំសូមតបសម្រាប់ពាក់សិនបើអញ្ចឹងប្រញាប់តែកន្លែងថតណាបងចាំកន្លែងថតមុនធម្មីទៅជួយមើលរៀបចំការអានិកាផងណាបាននេះនិកាតោះយើងទៅប្រុសសម្រាប់ពាក់ប៉ុន្តែស្លាប់ហើយស្លាប់យ៉ាងណាគេសានិកាខ្ញុំពេកយកបញ្ជើរកមកនេះតែនេះព្រះបានក្នុងឡានរបស់ខ្ញុំនេះជួយចូលមកជូនអូ my god ចែកជួយជូននេះអ្នកទាំងពីរនេះនឹងស្ងាត់ស្ងាត់តែម្ដងហីណោអត់ដូចចែកគិតទេគឺប្រាប់មិញខ្ញុំអត់មានអីជិះហើយលោកផានុកក៏ជិះកាត់មកផ្ទះខ្ញុំហើយគាត់ក៏ជួយមកនេះចែកទាំងពីរគិតដល់ណែហីណាបងជួយមែនហើយគឺខ្ញុំជាអ្នកចង់ជួយអ្នកនេនការមកខ្លួនឯងហើយនៅពេលដែលគាត់ជួបលើឡានមកគាត់ភ្លេចអវ៉ាន់នេនការចាអរគុណអនុបពីអរគុណមកប៉ាបាយខ្ញុំមកពេលបានខ្ញុំសូមទៅផតសិនហើយរួចដល់ពេលថតឯងអេណែនេការឯងមិនគន់ឆ្លើយលោកខ្លួនណានេការបងពីអូននីកាមកចែកវិញក៏បានដែរចាជំនន់លោកផាន់លោកបានអើខ្ញុំសុំតែសិនណាបងពីចែកនេះខ្ទេចមកអូននីកាចាំមកផងចិត្តមើលខ្លួនឯងអន្តៃអាអន្តៃអន្តៃអាខ្ញុំធន់នៅបងប៉ោងអាយតែថតជាមួយមីងមកនឹងការលើកណាគឺចាំគាត់រាប់ម៉ោងនេះគាត់ដូចជាមិនអោយតម្លៃពេលវេលាសោះនេះអូយធ្វើចិត្តអត់ត្រជាក់ត្រជាក់ទៅណាអូនបតីនេះទោះបីជាយើងអត់ត្រូវខឹងគេប៉ុណ្ណាក៏យើងត្រូវតែទ្រាំដែរព្រោះអីគេគឺជាតារាជើងចាស់នោះអីតារាជើងចាស់មិនបងមិនតារាចំនួនក្រោយហ្នឹងមិនមនុស្សទេអ្ហ៎ដែរត្រូវមកអង្គុយចាំគាត់ហ្នឹងគិតថាគេមានពេលវេលាមែនបងត្រូវមកអង្គុយចាំគាត់ម្នាក់ហ្នឹងនេះយើងធ្វើការឲ្យផលិតកម្មគេណាហើយបើអាឡែងតែយឺតម្នាក់10នាទី20នាទី10នាក់ទៅបើមើលម៉ោងហ្មងហើយផលិតកម្មគេចំណេញអីខ្ញុំមិនចេះធ្វើការមួយគាត់ទេអូយបងដឹងណាអូនមតីអឺតែបងគិតថាពួកយើងត្រង់ចាំនៅបន្ទប់ថតសិនទៅអីណាអូនមតីរបស់បងនោះល្អរបស់បងពេញប៉ោងបងមកគេចមកអូននេះបើបងខ្លាំងមកនិយាយគ្នាជាមួយអូនឲ្យដឹងរឿងសិនបើមិនអញ្ចឹងទេពួកគេនឹងមិនឲ្យតម្លៃអូននេះនេះអូនកំពុងនិយាយអីហើយមិនទាន់ផ្លាស់ប្ដូរសម្លៀកបំពាក់ត្រៀមថតទេគេគ្រប់គ្នារងចាំអូនតាំងពីព្រឹករហូតមកដល់ស្មាននេះហើយចង់ឲ្យគេចាំដល់ស្មានមកទេ
មិនថត់អូនមិនខ្វល់អ្នកណាចង់ចាំក៏ចាំទៅបើបងឲ្យតម្លៃនឹងបតីនោះជាងអូនទៀតមូនីកាអូនសាងភាពក្តៅក្រហាយទៅឲ្យអ្នកតន្ត្រីហើយនៅថាអ្នកតន្ត្រីខុសទៀតទេនាងមូនីកាអ្នកលោកវិសុទ្ធណាឈប់តាក់តងនាងទៀតនោះតើនាងមានសັດអីមកបញ្ជាលើពួកយើងទៀតណាអោះមែនហើយនេះបើនាងមូនីកាឈប់ថតនោះអញ្ចឹងពួកខ្ញុំមានរឿងអវ៉ាន់ត្រឡប់ទៅផ្ទះវិញសំមុខអូនគួរតែរៀនឲ្យតម្លៃអ្នកដតីនឹងពេលវេលារបស់គេខ្លះផងហើយត្រូវបែងចែកឲ្យដាច់រវាងបញ្ហាផ្ទាល់ខ្លួននិងរឿងការងារបងត្រូវតែឲ្យពួកគេមកសុំតអូនអូនអត់បានធ្វើខុសទេបងត្រូវតែឲ្យគេមកសុំតអូនឬអត់មូនីកាឈប់ណាបើអូននៅតែមានចិត្តបែបនេះពួកយើងបែកគ្នាបងមិនស្អប់សារតែពួកឯងតើយើងខ្លាចជាមនុស្សមិនសំខាន់នៅក្នុងកៅភ្នែកបងវិសុទ្ធយើងមិនហើយពួកឯងដើរនៅលើផ្លូវនេះបានឲ្យស្រួលនោះទេសំមោះនាងមូលីកាថាលោកតកែថាឲ្យនៅមុខគេមកយ៉ាងនេះមិនដឹងតែគាត់កើតអីតែបង្កបញ្ហារហូតនេះបបងវិញប្រហែលជាខ្លាំងជាងអូនតៃទៀតណោះនេះមនុស្សស្អីឲ្យគេចាំរហូត14 5ម៉ោងអូយដល់អញ្ចឹងវាមិនដឹងនិយាយថាម៉េចទេនេះអឺស្នេកគេថាបើសិនជាយើងចង់ឲ្យគេឲ្យតម្លៃយើងតោះតែយើងនេះឲ្យតម្លៃខ្លួនឯងតែនាងមូនីកាស្អីគេនោះចង់ឲ្យគេឲ្យតម្លៃខ្លួនឯងរហូតហើយខ្លួនឯងវិញមានដែរឲ្យតម្លៃគេអត់បកកែណោះអារឿងនិយាយដើមគេបែបផ្សេងនេះការងារមានតែមិនគិតធ្វើទេណែសុរិឆោតចុះមាត់ល្អអត់ចង់ទេមិនក៏តែមាត់នឹងមានស្នាមសុកចិត្តមែននេះហ៎សុរិឆោតទៅនេះអោះបើមានដើមឲ្យគេនិយាយគេនិយាយហើយនោះខ្លះវាល្អហូណែយើងនិយាយនេះគឺគ្រាន់តែចង់រំលឹកទេណែបងលំប៉ោងមនុស្សយើងកាត់មកលើលោកនេះសុទ្ធតែមានឈ្មោះបងចង់និយាយពីណាចេញឈ្មោះណែនឹងមកកុំនិយាយបិឆិតឈៀងចឹងគេថាមនុស្សមិនល្អឯណាគឺខ្ញុំមិនបានថាឲ្យបងចូលចូលឯងទេណាគឺខ្ញុំថាឲ្យបងមូលីកាតាចឹងបងចូលចូលឯងក៏ផ្ដាច់ខ្លួនឯងណែនឹងនិចបិទមាត់ហ្នឹងឯងគ្មានសិទ្ធិថាឲ្យនាងមូលីការបស់យើងឯងហើយឯងក៏ដឹងដែរថានាងមូលីការនេះគឺជាតារាជួរមុខលំដាប់ប្រទេសណែចាំក្នុងអំបែងក្បាលរបស់នាងឯងផងថាណែឯងមានការងារធ្វើរាល់ថ្ងៃនេះក៏រិះសិតនាងមូលីការដែរមិនទៅណែនេះពួកយើងមានការងារធ្វើក៏ព្រោះលោកវិសុទ្ធមិនមែនបានពីនាងមូលីកាតារាកេងប្រវាញ់ពេលវេលារបស់ក្រុមហ៊ុននោះទេអើយចែកចោលចោកាន់ជើងមេខុសរបៀបទេអីចង់ខ្លាំងចូលមកពួកយើងស្វាគមន៍ឯងជានិច្ចចូលចូលបានចូលចូលបងពីប៉ោងនេះបានហើយចាយចូលចូលរបលឈូសនេះនឹងហើយມັນប្រពលធ្វើការទេមេកំពុងកពលមកផងហាននីគឺអញ្ចេះទេគឺគេពាក់នេះរករឿងអូនមុនណាហើយហាននីក៏ដឹងដែរថាអូននេះស្លូតមិនចេះរករឿងគេប្រទេសប្រាស់នោះទេតែពួកគេទាំងពីរនេះរួមគ្នាចង់វាយអូនណាអូយដូចជាលើសពេកគេចូលចូលនេះគេនៅជាមួយតារាយូរយូរទៅគេរៀនសម្ដែងចេះសម្ដែងអាល្បិចហ្នឹងហើយណែនេះតារាសម្ដែងយើងអស់អាជីពធ្វើការទៅហ៎នាងចូលចូលក្រែងបងតូនីនៅធ្វើការជាមួយអូននីកាតាមិនមកដល់ទីនេះបានគឺគាត់មកជាមួយយើងយ៉ាងម៉េចឯងចេះសួរហៅហៅអីហ៎ចេះដឹងរឿងគឺសបើមិនណោះ
ភិកខ្លួនឯងនេះក៏គួរស្អប់ដែរតែក៏គួរឲ្យស្រឡាញ់ដែរណានេះតាមខ្វល់ហើយនឹងតិចខែអូនណាគ្រប់ទីកន្លែងតែម្ដងនេះនេះខ្លាញ់ណាបាទចូលរីកនេះកំពុងសម្រោះជុំភ័យអារម្មណ៍ទេខំប្រឹងធ្វើការទៅកុំខំប្រឹងអូយធ្វើការវិញអើសណេកអើយចាបងសบายទេណាខ្ញុំទុកសិនមើលអូឆាប់មកយកវិញផងណាចូលចូលព្រោះយើងមិនដែលទទួលបញ្ញាគេទេលោកក៏បារម្ភអីថ្ងៃនោះខ្ញុំនឹងចូលរួមបាទក្រុមហ៊ុនរបស់ខ្ញុំគ្រាន់តែដឹងថាអ្នកនាងត្រឡប់មកពីអាមេរិកខ្ញុំសប្បាយចិត្តណាស់ក៏ឲ្យគេទៅតាក់ទងអ្នកនាងព្រោះខ្លាចមានអ្នកផ្សេងទៅកក់អ្នកនាងមុនចាអរគុណខ្ញុំពិតជាមានកិត្តិយសណាស់ដែលក្រុមហ៊ុនរបស់លោកដល់ល្បីល្បាញនៅស្រុកខ្មែរបានអញ្ជើញខ្ញុំចូលរួមអូអញ្ចឹងខ្ញុំគិតថាលាលោកសិនហើយព្រោះថាខ្ញុំត្រូវមានការនិយាយជាមួយគេបន្តទៀតអានជឿណានេះជំរាបលាម៉ាត់ម៉ៃពីម៉ាត់បៃបងចាត់ទុកអូនយីស្អីហេតុអីក៏ទុកនាងមកតៃនោះសំខាន់ខ្លាំងម៉េចអូនទៅគ្រូបងមកកាន់ណានីតាពេលនេះមានតារាខ្លះកំពុងទៅធ្លាក់កោដែរព្រោះថាបតីនឹងនីកាគេកំពុងតែវាយណាយើងមិនចាញ់អ្នកណាទេសំបីតានាងផងណាវាគ្រាន់តែជាពាក្យលួងខ្លួនឯងទេព្រោះថាពេលនេះប្រជាប្រិយភាពកំពុងតែធ្លាក់ចុះម្ដងបន្តិចម្ដងបន្តិចចុងក្រោយប្រហែលជាគេតតចេញពីសិល្បៈផងក៏មិនដឹងណានីតាហើយមិនក៏ឯងនិយាយមកនីកាអញ្ចឹងនិយាយអញ្ចឹងប្រយ័ត្នអ្នកខ្លះទទួលយកមិនបានណែបើឯងនេះមិនចង់បាត់មុខពីសិល្បៈទេគួរតែថតជាតួរាវរងយើងទៅមែនទេអ្នកណាតតអ្នកណាមើលមុខម៉ូនីកាច្បាស់យើងមិនដាញញើតអ្នកណាសំបីតែពួកឯង
ើយយើងក៏មិនសុំការសន្តោសប្រណីពីតារាកបសេរីដូចជាឯងដែរចាយើងចាំតែមើលទេតើឯងនេះពូកែបានប្រមាណទៀតតានីតាយើងត្រឡប់ទៅវិញពួកឯងចង់លេងជាមួយយើងផងហ៎ខ្ញុំមិនចូលចិត្តនឹងម៉ូនីកានឹងសោះចេញចរិតមកយ៉ាប់ហ្មងហើយអ្នកនាងដឹងមកគេតែងតែរករឿងងក់ងដាក់លោកវិសិទ្ធគ្រប់ពេលអាយមិនដឹងទេនាងម៉ូនីកានេះអ្នកណាក៏ដឹងដែរធ្វើអីចូលចិត្តយល់តែចិត្តខ្លួនឯងមិនដែរចូលចិត្តអ្នកដទៃទេនេះខ្ញុំឆ្ងល់ដល់ហើយនេះកោតតែលោកវិសិទ្ធហ្នឹងទ្រាំនៅជាមួយនឹងមនុស្សដូចគេបានតែខ្ញុំថាមិនយល់មិនឆាប់ទេលោកវិសុទ្ធប្រកាសជាធន់ជាមួយនឹងមនុស្សដូចជាគេជាមិនខាននេះបើនៅតែបែបហ្នឹងណែនីតាអាយមានចំណាប់អារម្មណ៍ចង់ដើរជាមួយយើងហ៎នេះអ្នកនាងមិនបាននិយាយលេងជាមួយខ្ញុំទេមែនណាយើងមិនបាននិយាយលេងជាមួយឯងទេតែបើសិនជាឯងដើរជាមួយយើងវិញឯងនឹងទទួលបានប្រយោជន៍ជាទីគាប់ចិត្តចាអ្នកនាងព្រោះថាខ្លួនខ្ញុំផ្ទាល់ក៏ដូចជាមាននិស័យជាមួយនឹងអ្នកនាងដែរអរណាស់ចឹងខ្ញុំមិនយល់ពីលោកសេហាសោះមិនបានជាមករយៈចុងក្រោយនេះលោកធ្វើខុសរហូតអញ្ចឹងតើមានរឿងអីទៅរឿងផ្ទាល់ខ្លួនឬមួយក៏ក្រុមហ៊ុនលោកប្រាប់ខ្ញុំមកមើលបើមិនខ្ញុំចង់ខុសឲ្យលោកប៉ុន្តែភ្នាក់ងារតំណាងចាយចាយធំជាងគេរបស់យើងមិនព្រមទទួលថ្លៃតំណែងយើងទេមិនបានទៅជាអញ្ចឹងគេយកផលិតផលរបស់យើងទៅចាយចាយបន្តគេគួរតែផ្ទេរលុយឲ្យថ្លៃតំណែងយើងវិញបើនៅតែបែបហ្នឹងយើងមិនផ្ងាជើងទៅហើយទេខ្ញុំក៏ព្យាយាមតាក់ទងទៅខាងគេដែរប៉ុន្តែគេចេះតែលើកយើងរហូតម្ដងខែនេះម្ដងខែនោះតែយើងគួរធ្វើយ៉ាងម៉េចទៅនេះបើយើងដាច់អាហង្ការពេកគេនឹងផ្ដាច់ការរកស៊ីជាមួយនឹងយើងតែបើយើងនៅតែបដិសេធបែបនេះក្រុមហ៊ុនរបស់យើងទៅមុខមិនរួចទេចាំមើលខ្ញុំនឹងទៅសម្រុះសម្រួលជាមួយគេបន្ថែមប្រហែលជាគេអាចយកពីផងពិបាករបស់ខាងយើងខ្លះដែរអូនេះចាំដល់ពេលដាច់ខែហើយលោកសិហាត្រូវតែបុកសរុបការងារឲ្យលោកស្រីប្រធានព្រោះខ្ញុំមិនចង់គាត់ខ្វល់ពីរឿងនេះទេមួយវិញទៀតផលិតផលរបស់គេក៏ចូលមកជាសន្ធឹកការប្រមូលរបស់គេក៏មានច្រើនធ្វើឲ្យយើងធ្លាក់ចុះតាមនឹងដែរចុះយើងប្រើវិធីផ្សព្វផ្សាយដូចតែគេដែរតើមិនបានជាការលក់ខ្លាក់ចុះទៅវិញនេះលោកសិហាដឹងថាគេប្រើវិធីសាស្ត្រអីអត់លោកពិសិដ្ឋដឹងហើយថារាល់ថ្ងៃនេះប្រព័ន្ធសង្គមគឺមានសារៈសំខាន់កម្រិតណាអញ្ចឹងក៏គេឆ្លៀតឱកាសប្រម៉ូទទៅតាមនឹងដែរខ្ញុំមិនដែរចាប់អារម្មណ៍សោះតើមានអ្នកណាយករឿងនេះទៅលើកក្នុងការប្រជុំថ្ងៃនេះអត់បាទខ្ញុំបានត្រៀមរួចរាល់ហើយអូខេអញ្ចឹងលោកសិហាទៅចាត់ចែងរឿងនេះមុនចុះខ្ញុំរកវិធីដោះស្រាយរឿងផ្សព្វផ្សាយរបស់យើងបន្តទៀតបាទលោកពិសិដ្ឋសួស្ដីបងប្អូនប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានការប្រម៉ូសិននិងបង្ហាញពីផលិតផលរបស់ក្រុមហ៊ុនរបស់នាងខ្ញុំវាមានដូចជាក្រែមនិង Makeup ផ្សេងៗដទៃទៀតសម្រាប់មិត្តនារីទាំងអស់ត្រូវការប្រើណាសូមបានម្សៅបែបបងចា៎បានតែបងម្សៅនឹងមិនទេអូនេះគាត់ចាំមកហាត់ពីអូនខ្ញុំបាទហត់ណាបងអីចង់មើលកាយរកពិធីយកប្រយោគ្មានគិតពីតម្លៃជាខ្មែរសោះបើតាមនាងខ្ញុំបានសើបមកគេប្រើវិធីនេះហើយផលិតផលរបស់គេលោដាច់ខ្លាំងណាស់មានអតិថិជនកើនឡើងរហូតមិនដឹងថាវាបានយូរប៉ុណ្ណាទេព្រោះធ្វើអញ្ចឹងដូចជាមិនឲ្យតម្លៃខ្លួនឯងសោះសម័យឥឡូវគេមិនសើគិតអីច្រើនជាងការបានប្រយោជន៍នោះទេ
អ្វីដែលធ្វើឲ្យគេទទួលបានផលគេក៏នឹងប្រោបធ្វើសួស្ដីបងប្អូនប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានការប្រមូលសិននិងបង្ហាញពីផលិតផលរបស់ក្រុមហ៊ុនរបស់នាងខ្ញុំវាមានដូចជាក្រែមនិង Makeup ផ្សេងផ្សេងទៀតសម្រាប់មិត្តនារីទាំងអស់ត្រូវការប្រើណាអញ្ចឹងដំបូងនាងខ្ញុំសូមលើកយកនៅម្សៅផាត់ដែលជំនួយទៅដល់ការផាត់បន្ទន់ស្បែកមុខនិងធ្វើឲ្យស្បែកមុខយើងភ្លឺម៉ត់រលោងបែបធម្មជាតិអូអ្នកនៅក្រោយចំហអាមេអូនខ្ញុំគាត់ចំហតើបងប្អូនចង់មើលគាត់អីដែរឥឡូវនិយាយថាខ្ញុំបង្ហាញឲ្យបងប្អូនមើលទៅអ្នកគ្រប់គ្នាបានឃើញហើយថាការកើនឡើងនៃការលក់ផលិតផលតាមប្រព័ន្ធសង្គមគឺជាវិធីសាស្ត្រមួយដែលក្រុមហ៊ុនមួយចំនួនត្រូវបានធ្វើជាបន្តបន្ទាប់ក្រោមរូបភាពដ៏អាក្រក់ខ្ញុំគិតថាវាគឺជាវិធីល្អមួយព្រោះយើងមិនចាំបាច់ចំណាយលុយក្នុងការផ្សព្វផ្សាយឬប្រម៉ូទផលិតផលរបស់យើងច្រើនដោយលោកស្រីប្រធានមានប្រសាសន៍មុននេះអញ្ចឹងប្រព័ន្ធសង្គមពេលនេះគឺទៅលុបលាមបំផុតដូច្នេះផលិតផលរបស់យើងនឹងអាចដឹងដល់អតិថិជនបានលឿននិងឆាប់រហ័សបំផុតហើយការផ្សព្វផ្សាយតាមប្រព័ន្ធ Facebook ច្បាប់ក៏មិនបានហាមឃាត់ដែរហើយយើងក៏មិនចាំបាច់បារម្ភពីរឿងខុសច្បាប់ទេប៉ុន្តែច្បាប់ក៏មិនអនុញ្ញាតនោះដែរដូច្នេះអាចនឹងមានហានិភ័យខ្ពស់បើសិនការផ្សព្វផ្សាយចេញទៅធ្វើឲ្យប៉ះពាល់ដល់សង្គម Facebook ត្រូវហើយរឿងនឹងខ្ញុំមិនធ្វើជាដាច់ខាតទោះជាលោកដាច់យ៉ាងណាក៏ដោយព្រោះថាបុគ្គលិករបស់ខ្ញុំសុទ្ធតែមានកិត្តិយសនិងសេចក្តីថ្លៃថ្នូរមិនអាចទៅធ្វើខ្លួនបែបនោះបានឡើយធ្វើដូច្នេះហាក់ដូចជាលក់តម្លៃខ្លួនពេកដូច្នេះខ្ញុំយល់ថាខ្ញុំចង់ប្រម៉ូទផលិតផលរបស់យើងដោយផ្សារភ្ជាប់ជាមួយនឹងសម្លៀកបំពាក់របស់ខ្មែរចំណុចនេះខ្ញុំគ្រប់ត្រូវយើងមិនត្រឹមតែបានផ្សព្វផ្សាយផលិតផលរបស់យើងទេថែមទាំងបានចូលរួមជួយវប្បធម៌ខ្មែររបស់យើងទៀតប៉ិតណាដំបងវាអាចមើលទៅនឹងផ្លែកប៉ុន្តែបើយើងធ្វើវាដោយភ្ជាប់ជាមួយនឹងពាក្យរំលឹកដាស់តឿនខ្ញុំជឿថាប្រជាជនខ្មែរគាត់នឹងចាប់អារម្មណ៍ច្រើនខ្ញុំក៏យល់ស្របដូចគ្នាដែរខ្ញុំគិតថាការប្រើប្រាស់ប្រព័ន្ធសង្គមក៏ល្អម្យ៉ាងដែរប៉ុន្តែពួកយើងត្រូវតែគិតឲ្យច្បាស់ពីប្រយោជន៍សង្គមរបស់យើងដូចគ្នាការលើកឡើងរបស់លោកស្រីប្រធានគឺល្អបំផុតហើយអរគុណណាស់ដែលអ្នកគ្រប់គ្នាយល់ស្របនៅកម្រិតរបស់ខ្ញុំដូច្នេះយើងទាំងអស់គ្នាត្រូវរួមគ្នាធ្វើនៅចំណុចនេះឲ្យបានបាទខ្ញុំនឹងសន្យាថាខ្ញុំនឹងធ្វើការងារនេះឲ្យបានជោគជ័យដូច្នេះអ្នកទាំងអស់គ្នាត្រូវធ្វើរបាយការណ៍ដើម្បីផ្ដល់ជាកម្រិតមកឲ្យខ្ញុំមើលផងបើអ្នកណាធ្វើបានល្អនឹងមានជារង្វាន់ដូច្នេះអង្គប្រជុំយើងសូមចប់ត្រឹមនឹងចុះលោកប៉ាអ្នកម៉ាក់ថ្ងៃនេះកូនចង់បបួលនៅទាំងពីរទៅហូបអាហារពេលល្ងាចខាងក្រៅជុំគ្នាបានតាតែម៉ាក់មិនដឹងថាប៉ារបស់កូនព្រមទៅជាមួយយើងឬអត់ទេចំពោះប៉ាគ្មានបញ្ហាអីនោះទេយើងទៅកន្លែងចាស់របស់យើងទៅបាទលោកប៉ាអ្នកម៉ាក់សុំឬអត់នោះដែលគេសុំឲ្យយើងប៉ាវហើយបែរជាយើងមិនទៅដូច្នេះមុននេះនានីកាកំពុងគិតពីអីកំពុងតែគិតពីខ្ញុំនេះលោកមិនតន់ទៅវិញទេអូគឺមុននេះទៅវិញហើយប៉ុន្តែត្រឡប់វិញម្ដងទៀតព្រោះចង់ប្រមូលនានីកាទៅញ៉ាំអីពេលល្ងាចជាមួយគ្នាប៉ុន្តែនានីមិនតន់យកព្រមជាមួយខ្ញុំផងនេះអ្នកទាំងពីរចង់និយាយគ្នារឿងអីក៏និយាយចោះចាយមិនរំខានទេតែចង់ប្រាប់អូននីកាថាម៉ោង6ត្រូវជួបគ្នាអញ្ចឹងលោកផានុតាមស្រួលចោះ
Cho cha tôi mới khi nhóm tê à? Ốc tê, của cha ấy mình đẹp nơi ở con đôi chùm mối nâng mình đủ sống khăn. Mình chẳng cha mình khăn tê, cha tôi sẽ nâng á. Bye bye. Chắc là ghế này là nên bên cao vị thi à? Cha pass app ở đó đây, chẳng khi nhóm xong đến lộ tôi sân đấy. Chẳng chụp như là cao ấy nấy. Dương châu chất sẽ để bảo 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 anh chẳng. Chẳng mời chứ. Khi xong bằng thua anh nếng, tôn chất chúng mình khi xong bằng tốt đó bảo. Ơi này nêu một tay, ban ấy mau vinh. Khi còn thật trong mà mơ cô mình nữa nghe. Mấy ắt ban đây à? Bọn chân khi tôi vinh cả ban đây. Ôi nè nè nè. Khi vậy lên đây. Nên chắp khơ mấy nè. Ngô mà ta con khám anh. Con khám anh ngô, kia miên sko grob luôn. Tại bà anh ngô khi mà đừng ai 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 đây. Bạch luôn cả ban đây. Đôi khi bắt khăn tăng thịt về anh cho mà luôn mấy. Hãy cho nốt mà chảy. Nốt kia ai đây. Nốt kia chưa mà được rong mua ăn. Kia mình nghĩ tâm chi ta tam đưa vậy để cả lan thôi. Khi nay con bà rắm khởi dây thua tốt. Phần tay con mình ấy đáp luôn miếng cung vì sao còn chưa cà phê. Khi nay con bạn bà rắm. Nốt kê năng bằng hai chữ phiêu đỏ rồi bác kê ai lục dây đăng. Đừng chốc ai lục dây vô cho lắm. Hay prom chẳng nè cũng khi đây. Khi nay con sẵn khẩm chẳng đấy nè. Ta. À lại đang dậy play hai khi nhớ cho lên tê. Ta. Ta. Mà dạ nè, dạ mà chạy được bố bỏ anh nha. Ờ, mà đây tới con ơi, chư chia nè. Nó đi hộp thật đấy. Phô, mẹ, hát đây có mát đẹp con chẳng. Ní xùm nè ngay để con mát đẹp phụ mình, cũng ấy chú khí bạn. Bốc nồng má, cứ tớp tay mà đo đôi để khí nha con. Chụp được xô mình, chụp được xô bu. Lực đại thoại bệnh mùi. Nhi ạ, khi nhóm xong tô phong. Đại ạ sơ mình bê khao tờ lên, xô sốc tốc bu mình. Rồi tha mà dạ ni khi nhóm lùi bê. Công tha lại tờ mùi. Xong bây tờ câu này cá nè. Công đại khao tờ lên bu mình đại. Bà công tài bu nâng mình khao tớ. Và hai chìm bán chụp con tới mà tớ. Chắc con phép bác quái ta, tha con rùi bố. Bất mê này. Mùi này ca hay nó còn tay á. Bất chia rùi bố nâng ca như khác này. Mà thằng ngay và thằng ngay rồi tập nộp cho mặt bàn thôi. Bạch, bằng con. Ni máu sạp sạp tầm đó hay nè. Bụt thà. Mình phô chùm hiệp xưa. Lực đại thoại bạc môi. Bạch, hay nè mà tăng bình ca là hai sọc sạp bái ăn năng. Cứ khí sọc sạp bái đi.
Bà ban chỉ máu hơi, bụi dương cua tờ hộ ba chung khi mà đó tới ấy. Đập bây cho chạy như ban dương một tay. Chóng miên tập ba nhà ấy, khi nè con tập máu hộp ta. Bạn chẳng năng xa cung chỉ nạch nam bằng con. Chẳng khi nè bà hai chạy trơ mà hộp mai tí nè ở ban rốt ngay ấy. Cùng áo bị bạ chẳng nai cho ra. Miên ấy trơ chẳng nai, cho nên cấp bằng chi mà thằng ngay mà đong. Đọc bê chồng khai dân sở đọc tầm mà đo tới chị ca sẽ ra cho hai. Chẳng mình chỉ mùi bùi, mùi bụng mai chạy chạy khi lên xanh chân á. Khi nhóm xong tới thương một hộp xanh này. Ôi bông tay chỉ mùi đai năng nốt. Khi xong tới mình đẹp bông tay. Bụng mai con xong tới thương một hộp chỉ mùi đằng nốt nâng vật tay xanh ấy. Bụng mai chẳng sạch nạp ai con phong ấy. Tới chắc con. Ngày này lục ba nè mà, cầm mong tam chất cho. Túc ở con chỉ nẹp ba. Ba anh chẳng mà xong hai mình dùng chạy đây thế ná. Ba mình cua xong tê, ba sân chỉ con ăn ở nhà. Bọn tay ba sân chỉ ba mình hai. Việc đôi chỉ ạ sẽ thiệp về cho ai. Này lục ba nè mà, để dây trời hết đó lại. Tam sẽ ba cho lục ba nè mà. Bọn tay, ba con ăn lôi bị cát. Câu nâng thật xong thằng bì bình với nhai. Ba ạ con, lục ba. Đã đai đã đai nữa. Bà anh chẳng tôi bông chỉ nẹ hai cho. Rút tha bà ôn hai. Con chỉ ba chưa được lũng hoa bao chi mình khan. Bà man. Bà anh chẳng khi nhóm xong tôi bình tục tập một phần sân á. Tôi cho ôn. Bà môi, giờ step môi nó. Hai nâng sạc rồi hôm bị đọp hôn á. Nhi thằng ngày ni lục ba, bất chia sẵn hà hẳn này. Ờ, con con. Sư sư đây, nhạc sư đây lại cả nè. Nhiệt sư có chăm đẹp tế. Chắc sư có rưu mình sư có, mình bẹo bọn anh để khuyên tớ. Rạp nhóm mong, ta nhạc sư đây mình có bụng nóng ở chỗ ba tớ. Khuyên, mình chọn bàn ấy ra nốt tế. Còn tại chỗ mà tôi có thể gọi cho anh chàng ta. Khi nhóm là bởi chú mùa đã thay khăn xâm bảo nè. Nè, nè sợi, mình gọi cho mẹ nó. Gọi anh ta, cứ là bởi kháng chê. Khi nhóm có bàn mơ clip nâng đây. Bởi khi mình ca ấy tế, khi nhóm xong tơ tóc ở hà sân hay. Mình lúc, không mà cô xong chỉ mùi hơi, thôi rất nè. Và hai chữ chân này kê lúc đặt khăn chinh hơi mất tớ. Trái thua chất ở thôn rồi dương nơi rộng phá bởi gió vì bộ kê ban tràn tiết. Trò mấy kê mơ sai dân sân chắc. Dù thật ngày nay, khi nè đôi chì hòa bài đó là dù dù bàn con sợi xa lo ở hôm mà đó. Hãy thử bộ dân bàn chung khi nè chạy tiết. Hôm bài lại đang chạy tại bàn đó ngay. Bất mê này, khi nè nó còn chân đây. Nhìn chân, khi nè mơ tới ai nhìn là đôi chì rừng mòm chân bồn. Khi nè bàn khơi chẳng, khi nè bất chìa sợ bài chất nà. Khi thà ba bà bôn hay là con, khi mơ thai bàn đọc đo lò. Phụ kê mà đã thua khi nè bà bà tê. Khi sắp chất, tao bà bà khôn kê mà nói khi nè đang phô. Hình dân chẳng, khi nè lưu thả anh chất việc cản phong mẹ nè. Bất mẹ này, bếp bàn nặt ngay khi nè nó rủi rô lọ hời. Bọn tay, khi nè mình chọn việc cà tê. Bố thà ca việc cản nè. Trời cao chậm lại bạc cả chân á. Bọn tay bà sân chỉ khi nếp bạc để xa. Con có kê mình dối phòng đây. Ê nhưng mà trời bạc để xa tê. Trời tê thua ta phải chạy bằng chìa bọc bệt. Bọc bệt kê mơ khuyên thà trời tự vẹt cạt thôi. Trời tự vẹt cạt. Bố thà vì ai bằng có phò là cọ tức ngay cọi bà. Thế hình dành chẳng mơ tập tế anh thầm ấy nè. Đôi chì cua chọn rùa nơi đó lại. Thông mình thông tối mình tối. Là môn ai rồi nơi bạn. Tạm bất tớ khi nếu chọn thử đồ nội sở đọc vinh. Bọn ta vì khi mình cả lại xâm rạp rồi nơi. Mới giang tiết. Con có kê mình chọn ai thử đồ nội chẳng ngay bị kê đai. Rồi nơi phân hộp bình đằng hai. Rồi thả bàn chết bệt, chết con. Vì mình bảo bạn là chọn thử vinh tâm áo tê. Dây vì phân đằng rần vinh. Lưu tế chứ lúc này. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ព្រោះតាផុននេះលេងតែល្បែងទេមិនថាជលមួយឬក៏លេងបៀទេលេងគ្រប់មុខតែម្ដងគ្នាគិតថាផ្ទះនេះដូចជាមិនមែនលក់ឲ្យលោកឧត្តមទេបើលក់ឲ្យលោកឧត្តមហេតុអីបានជាផុនគេអាចយកទៅដាក់បញ្ចាំបានអញ្ចឹងណាស់ហើយគ្នាមិនចង់គិតទេបើទោះបីជាគិតក៏ផ្ទះនោះមិនបានមកវិញដែរចៃពិសាទឹកលពូអរគុណក្មួយតៃពុកពុកហើយនឹងលពូនាំគ្នាពិភាក្សាពីរឿងអីហ្នឹងអតាមការពិតគឺពុកនិយាយគ្នាពីរឿងដែលត្រូវវះកាត់ជើងរបស់ពុក